វណ្ណដាទិញឡានទំនើបតម្លៃមិនក្រោម50ម៉ឺនដុល្លារថែមទាំងឆ្លៀតបញ្ជាក់ថាទិញដាច់មិនមែនបង់រំលោះ ជាការពិតណាស់កន្លងមកមហាជនអ្នកនិយមតាមដានជីវិតឯកជនរបស់កំពូលតារាចម្រៀងរ៉េវណ្ណដាច្បាស់ជាបានជ្រាបខ្លះហើយថាក្រៅពីការងារសិល្បៈលោកមិនសូវបង្ហាញពីជីវិតឯកជនច្រើននៅលើបណ្ដាញសង្គមនោះឡើយពោលគឺយូរយូរម្តងប៉ុណ្ណោះម្យ៉ាងវិញទៀតបើពាក់ព័ន្ធទៅនឹងភាពហ៊ឺហាស៊ីវិល័យក៏បណ្ដាមិនសូវទំលាយដូចគ្នាដែរខណៈពេលខ្លះត្រូវបានអ្នកគាំទ្រលួចថតយកមកបង្ហោះក៏មានយ៉ាងណាមិញស្រាប់តែនៅយប់ថ្ងៃទី23ខែឧសភាឆ្នាំ2025តារាចម្រៀងរ៉េវណ្ណដាបានបង្ហោះរូបភាពទិញឡានទំនើបនិងអមសាថាថ្ងៃសុក្រថ្ងៃល្អទិញដាច់ទិញដាច់អត់បង់រំលោះអត់ខ្ចីគេអត់អីទាំងអស់គួរជម្រាបថាឡានទំនើបដែលតារាចម្រៀងរ៉េវណ្ណដាទើបតែទិញនោះគឺជាឡានម៉ូដែល Lamborghini Urus ដែលមានតម្លៃខ្ទង់ជិត30ម៉ឺនដុល្លារទៅជិត60ម៉ឺនដុល្លារតាមទីផ្សារប្រទេសនីមួយៗ។